ប្រិមិត្តជាទីស្នេហានិងអ្នកផលិតសូមបន្តស្ដាប់កិច្ចសន្ទនារវាងខ្ញុំនិងលោកកាំងសរឿនលោកកាំងសរឿនអាយុ65ឆ្នាំជាបញ្ញវន្តខ្មែរជាមន្ត្រីរដ្ឋការចូលនិវត្តន៍លោកសពថ្ងៃរស់នៅក្រុងនៅខេត្តសៀមរាបនៅប្រទេសកម្ពុជាយើងហើយលោកចូលចិត្តណាស្រាវជ្រាវអំពីពិភពផ្លូវចិត្តនេះកិច្ចសន្ទនារបស់យើងនឹងនិយាយអំពីទស្សនៈទានខ្លះខ្លះនៃចិត្តបរិសុទ្ធនឹងនិយាយអំពីគុណិតដែលថាព្រះនិព្វានគឺជាសូន្យនោះតើសូន្យយ៉ាងម៉េចហើយនឹងពាក្យស្លោកនៅក្នុងពុទ្ធសាសនាយើងដែលនិយាយថាអតាហេអតណោនិថោខ្លួនទីពឹងខ្លួនតើមានន័យយ៉ាងណាខ្លះលក្ខណៈសូមបន្តស្ដាប់សូសៀងដើមដូចតទៅខ្ញុំកាលពីមុនមកនោះខ្ញុំជាតកិត្តពាក្យឬតាមវិការមកលើពាក្យវាថាខ្លួនទីពឹងខ្លួនហើយដល់មកជួបពួកខ្ញុំនោះគាត់ជាតនិយាយពីរឿងខ្លួនទីពឹងខ្លួនយ៉ាងម៉េចហើយជួនកាលខ្ញុំពិភាក្សាខ្លួនឯងម្នាក់ឯងថាមនុស្សយើងមានខ្លួនតែមួយទេកាលនោះយើងនិយាយពីរឿងខ្លួនព្រោះមើលឃើញខ្លួនមានខ្លួនតែមួយទេហើយហេតុនេះបានជាប្រាំងនិយាយថាខ្លួនទីពឹងខ្លួនមានន័យថាអញ្ចឹងមនុស្សយើងមានខ្លួនពីរដល់ទៅទីកន្លែងនោះរហូតដល់ពេលហ្នឹងខ្ញុំគិតឃើញថាខ្ញុំកាន់តែយល់បានច្រើនជាងមុនខ្លួនទីពឹងខ្លួនពិតជាតែខ្លួននោះវាតលេងណានៅក្នុងភាសាបញ្ញត្តិពាក្យខ្លួននោះខ្លួនទីពឹងខ្លួនបើនិយាយពីបងមានភាសានិយាយចិត្តបរិសុទ្ធហើយនឹងចិត្តនេះវាដូចជាតាក់ទងគ្នាដែរដូចកាន់តែឃើញពលឺនៃអត្តន័យពាក្យខ្លួនទីពឹងខ្លួនរបស់ទស្សនីយប្រពន្ធនោះមិនបានតែខ្លួនទីពឹងខ្លួនបងមនុស្សយើងមានខ្លួនតែមួយពឹងពីម៉េចខ្លៃនឹងអ្នកខ្ញុំធ្លាប់គិតខ្លោមកដល់លើបងមានប្រសាអញ្ចឹងទេវាហាក់ដូចជាខ្លួនជាមុនណាវាហាក់ដូចជាឃើញច្បាស់ជាមុនថាអូមិនអញ្ចឹងវាមានខ្លួនមួយគឺជាចិត្តបរិសុទ្ធតែខ្លួនមួយទៀតគឺគាត់ទៅជាចិត្តដែលទទួលរងអតិពលរបស់ memory ដល់បាក់ឌូទីពឹងខ្លួនខ្លួនទីពឹងវាមិនបបោស្រ័យតាមរបៀបរស់នៅមនុស្សយើងវាត្រូវតែទីពឹង
ខ្ញុំមិនដូចទីពងគេកើតបើពឹងខ្លួនឯងបានទេទៅពឹងគេក៏បានដែរអានោះពីរបៀបមកឃើញសម្ញសម្ញនេះបាទចង់ពឹងអ្នកធំណាម្នាក់ទៅពឹងខ្លួនឯងសិនពឹងខ្លួនឯងធ្វើមិនខ្លះត្រូវគិតពិចារណាខ្លួនឯងប្រព្រឹត្តខ្លួនឯងពីមិនឲ្យអ្នកធំគេគ្រប់គ្រងយើងតើគេដើម្បីឲ្យគេជួយអានឹងគឺរបៀបសម្ញសម្ញគិតមើលឃើញចំដល់បញ្ចូលដល់ជំរឿនចិត្តបរិសុទ្ធតែចិត្តនេះតាមមួយណាពឹងមួយណាបើចិត្តមានទទួលអតិពលពីមេមត់វាតែវាក៏ប្រែធៀបដែរបើសិនណាដែលយើងចូលទៅដល់ចិត្តបរិសុទ្ធកាលណាចូលដល់ចិត្តបរិសុទ្ធយើងដឹងខ្លួនតាន់ហើយយើងមិនសុទ្ធតែប្រព្រឹត្តតាម memory ទៅតាមចិត្តដែលរងអតិពលពី memory ទេរំត្រូវតាមត្រូវណាខ្ញុំធៀបបើឃើញតែអញ្ចឹងដល់ខ្ញុំយកការពន្យល់បបដែលបានស្រាវជ្រាវបែបប្រទេសគេអ្នកប្រាជ្ញគេខាងនេះហើយខ្ញុំធៀបបកប្រែខ្ញុំយកមកធៀបនេះឲ្យស្គប់ដឹងមកខ្លួននោះមានន័យមួយយ៉ាងគឺសុភាពមើលឃើញមួយយ៉ាងទៀតគឺផ្លូវចិត្តខាងក្នុងដែលកន្លងមកនៅក្នុងសង្គមខ្មែរយើងគ្មាននរណាមួយនិយាយរឿងដល់រឿងចិត្តបុណ្យសុទ្ធចិត្តអីហ្នឹងទេវានិយាយបែបផ្សេងដែលយើងអត់យល់បានពីពាក្យធម៌ហ្នឹងដែលខ្ញុំអត់ចេះពីពាក្យបាលីវាអីហ្នឹងមិនសូវស៊ីជម្រៅឡើយយើងអត់យល់បានដល់បងមានភាសាទាំងមកហាក់ដូចជាខ្ញុំយកមកគុំគូកងគ្នាដើម្បីស្វែងយល់ពីជម្រៅបាទលោកលឺពាក្យនោះមកកាន់តែកាន់តែឃើញកាន់តែយល់បាទឥឡូវខ្ញុំតន់នឹកឃើញខ្ញុំនិយាយពីរឿងនឹងតិចខ្លួនទីពឹងខ្លួនហ្នឹងបាទបងអូននិយាយមិញហ្នឹងវាប៉ំដល់អាកន្លែងដេញពិតប្រកបហើយខ្លួនទីពឹងខ្លួនបើយើងនិយាយនៅស្រុកខ្មែរយើងនិយាយភាសាសាមញ្ញគឺថាខ្លួនទីពឹងខ្លួនអាខ្លួនហើយនឹងចិត្តហ្នឹងវាត្រូវតែទីពឹងគ្នាវាហ្នឹងឯងណាប៉ុន្តែអាខ្លួនទីពឹងខ្លួនគឺតលតែយើងទៅដល់អាចិត្តបរិសុទ្ធណាតលតែយើងឃើញមនុស្សពិតហ្នឹងមនុស្សពិតនៅក្នុងខ្លួនយើងពេលដែលយើងឃើញមនុស្សពិតហ្នឹងគឺថាចប់ហើយជីវិតអត្ថន័យនៃជីវិតគឺគ្រប់គ្រាន់តែម្ដងពេលហ្នឹងគឺថាភ័យមកដល់យើងទៅដល់កន្លែងហ្នឹងភ័យអលីខសលខឹងមកដល់កន្លែងហ្នឹងខឹងអលីខសលទៅដល់ខាងហ្នឹងមានបញ្ហាអីបញ្ហាធំធំមកអាទេសនាសកលហ្នឹងមកដោះស្រាយប្រយទៅទាំងអស់ឃើញទេអញ្ចឹងពាក្យអតតទថបុគ្គលពាក្យហ្នឹងមានន័យពីរអតតទថបុគ្គលមានន័យទី1គឺថាដែលយើងនិយាយថាមនុស្សដែលគិតតែប្រយោជន៍ផ្ទាល់ខ្លួនណាអានឹងមួយគឺថាមានន័យថាពឹងតែលើអាខ្លួនយើងអារូបកាយចិត្តណាពឹងតែប៉ុណ្្នឹងឯងប៉ុន្តែអតតទថបុគ្គលមួយទៀតមានន័យល្អបំផុតខ្លួនទីពឹងខ្លួនគឺខ្លួនស្គាល់មនុស្សពិតហើយពឹងលើអាមនុស្សពិតហ្នឹងអានឹងគឺទៅដល់កំពូលបណ្ដោយហ្នឹងឯងនៃបងប្អូននិយាយហ្នឹងគឺត្រឹមត្រូវណាដូច្នេះមិនមែនមានន័យ negative មានន័យអវិជ្ជមានដូចដែលយើងតែនិយាយនោះទេខ្លួនទីពឹងខ្លួនគឺមានន័យថាទៅរកឃើញចិត្តបរិសុទ្ធហើយពឹងលើចិត្តបរិសុទ្ធពឹងលើអំណាចធម្មជាតិហ្នឹងតែម្ដងអាហ្នឹងឯង
អតហេអសណោនេថោស៊ីជំរឿនៃនឹងបាទជាជំរឿបាទកណ្ណាចូលកណ្ណាជ្រៅគឺឃើញកណ្ណាជ្រៅទៅឃើញជ្រៅទៅឃើញតើខ្លួនឯងកាន់ដងនោះវិញពួកយល់បាទមកដល់អាដេញគេពង្រៀនធន់នឹងដើម្បីរំលាយអាអ្នកចេះនឹងដែរបាទរំលាយអ្នកចេះនឹងកាន់តែមនុស្សយើងកាន់តែប្រកាសខ្លួនតែចេះកាន់តែល្ងងឡើងអានឹងនឹងល្ងងឡើងមិនគឺថាពាក្យថាចេះមួយម៉ាត់គឺយើងស្ថិតនៅក្នុងក្របខ័ណ្ឌមួយចង្អៀតមកគឺយើងកតុកយើងបាត់ចិត្តបដ ாய் ពាក្យថាចេះណាចេះអញចេះអញចេះបាត់ចិត្តមកអត់មានចង់ដឹងអត់មានចង់អីសូម្បីតែលំហខួរក្បាលហ្នឹងក៏អត់មានទីធ្លាសម្រាប់បញ្ចូលស្អីថ្មីដែរចប់ហើយហ្នឹងប៉ុន្តែបើយើងនិយាយថាខ្ញុំអត់ដឹងអីទាំងអស់មានន័យថាយើង surrender យើងទម្លាក់ខ្លួនយើងទៀបមែនទេអាខួរក្បាលយើងទៅជាលំហធំឡើងធំឡើងធំឡើងហើយពេលហ្នឹងចំណេះសកលចូលមកកាន់តែចេះឡើងកាន់តែចេះឡើងដោយពាក្យរបស់សូក្រាតគាត់និយាយអញ្ចឹងគាត់ថា I know that I am intelligent ខ្ញុំដឹងថាខ្ញុំពញ្ញា because I know that I know nothing ពីព្រោះខ្ញុំអត់ដឹងអីទាំងអស់ពីអូភាសាហ្នឹងអស្ចារ្យណាស់អញ្ចឹងបាទភាសាហ្នឹងអស្ចារ្យណាស់ហើយសប្ដងនេះការដែលអង្គុយសមាធិហ្នឹងគឺចេញអំពីអ្នកដឹងទៅអ្នកមិនដឹងនឹងមកទៅលាយអស់លីងអលីអស់ទៅដល់អាតតេហ្នឹងគឺកន្លែងមានអ្វីទាំងអស់ How everything nothing is everything everything is nothing ងាយចាំតែម្ដង full is empty empty is full អានឹងទៅដល់កន្លែងហ្នឹងហើយដូច្នេះអានៃនៃមិញឯងបងអូនលើកឡើងអំពីអតតទថាបុគ្គលគឺអ្នកដែលទីពឹងតែខ្លួនឯងជាមនុស្សយើងគិតពីដើមមកថាជានេកាទីជានៃអវិជ្ជមានប៉ុន្តែដល់មកដល់អាចិតមរសតបានយើងដឹងថានៃនឹងខ្ពស់ណាស់អតាហេអតណោនេថោនឹងការបកស្រាយត្រឹមតែកម្រិតអាដែលចិត្តហើយនឹងកាយអត់តន់គ្រប់ទេតបបកស្រាយរហូតដល់ចិត្តបរិសុទ្ធពេញលេញមកណាខ្ញុំយកការយល់ដឹងពីមុនមកហើយមកបូកជាមួយនឹងការដែលបង្ហាញរបស់បងមកខ្ញុំគិតឃើញថារបស់តែមួយដូចជាផ្លូវចិត្តបានសម្បាញ់នោះដែលពួកខ្ញុំក៏ប្រាប់នោះចិត្តបានសម្បាញ់នោះមានឃើញផ្លូវពីរផ្លូវមួយសុបាយមើលទៅឃើញអូសុបាយគួរឲ្យស្រស់ស្រាយតែផ្លូវមួយទៀតស្ងាត់ទៅទេអើហើយបងមានប្រសាសន៍មិញហ្នឹងក៏យល់ថាអាទៅទេហ្នឹងហើយគឺជាលំអមួយដែលមានអ្វីៗទាំងអស់ពេលត្រូវគ្នាបាទកាមុនខ្ញុំអត់បានដេញដោលសູ້គាត់ទេអាតតេនឹងមានស្អីទៅទៀតអត់បានដេញដោលណាបន្តឥឡូវដល់បងក៏លើកឡើងអញ្ចឹងទៅខ្ញុំក៏ធ្លាប់ឮពីមុនមកដែរថាអាកន្លែងតតេនឹងមិនមែនសូនទេណាមើលចុះកន្លែងមកកន្លែងសូននោះវិញសូនមិនមែនអត់ទេវាមានតែសូននឹងឯង
ចឹងកន្លែងទទេមានអវ័យវ័យទាំងអស់គឺជាលំហមួយដែលមានអវ័យវ័យទាំងអស់កន្លែងហ្នឹងប៉ុន្តែខ្ញុំទៅអត់ដល់កន្លែងបែកជា2ហ្នឹងឥឡូវខ្ញុំនិយាយអាបែកជា2ហ្នឹងបន្តិចណាបាទកន្លែងហ្នឹងគឺថាលោកឪពុកបងប្អូនហ្នឹងបាននិយាយថាហ្នឹងគឺត្រឹមត្រូវណាគឺថាខ្ញុំឆ្លងកាត់សមាធិហើយនឹងអានសិភៅជាច្រើនគេនិយាយចំណុចហ្នឹងគឺថាអ្នកណាដែលទៅសមាធិទៅដល់កម្រិតមួយនោះគឺថាអាអង្គតែនវាទៅដល់អាកន្លែងទទេណាដល់អាកន្លែងទទេហ្នឹងទៅជាភ្នែកទិបទៅជាចិត្តទិបទៅជាបកាយហ្មងព្រោះយើងសប្ដថ្ងៃហ្នឹងយើងរស់នៅក្នុងក្របខ័ណ្ឌរបស់វិញ្ញាណទាំង5ណាមានភ្នែកច្រមុះតិចខួរក្បាលអីហ្នឹងវិញ្ញាណហ្នឹងប៉ុន្តែអាហ្នឹងវាមានកម្រិតមួយ limit មានព្រំដែនហ្មងប៉ុន្តែដល់តែគេអង្គុយសមាធិយូរគេចេញផុតពីអាហ្នឹងទៅចេញផុតពីអាហ្នឹងទៅដូច្នេះតិន្ន័យដែលនៅខាងលើដូចយើងលើកអង្គតែនទូទួញណាអង្គតែនហ្នឹងគឺនៅខាងក្រោមនេះអត់សូវចាប់បានទេប៉ុន្តែបើដល់ដាក់លើអាដបោផ្ទះកាន់តែខ្ពស់ឡើងខ្ពស់ឡើងកាន់តែចាប់បានច្រើនណាស់ដូចគ្នាយើងហើយដល់អាសមាធិអញ្ចឹងដែរយើងចេញផុតអំពីអាប្រព័ន្ធកាយចិត្តហើយទៅខ្ពស់ទៅយើងចាប់បានស្អីច្រើនណាស់ដូច្នេះច្បាប់នៅក្នុងអាសកលលោកនឹងចក្រវាលនឹងយើងដឹងហ្មងវាលែងคล้ายទៅជាគេហៅ magicខ្លាយទៅជាអាស្អីគេហៅស្អីបាទភាពអស្ចារ្យលេងទៅជាភាពអស្ចារ្យវាទៅជាធម្មតាហើយទៅដល់អាពេលហ្នឹងមនុស្សបែកជា2ហ្មងមនុស្សស្រាប់តែមនុស្សមួយក្រុមនោះយ៉ាអញទៅដល់ហើយកន្លែងអស្ចារ្យក៏រត់ទៅរកអាអស្ចារ្យហ្នឹងទៅដល់រត់ទៅរកអស្ចារ្យហ្នឹងទៅវាកើតអាបុគ្គលអស្ចារ្យនេះបាទដល់វាកើតអបុគ្គលអស្ចារ្យហ្នឹងអាហ្នឹងឯងនឹងទៅជាគ្រូអោមអាមទៅជាគ្រូគឺថាទាយទៅជាគ្រូខាងសិលសាស្ត្រទៅជាគ្រូខាងឆ្នាំទៅជាគ្រូខាងកសែងយន់អីលក្ខនឹងដាក់ហ្នឹងគឺថាចេញពីពិភពហ្នឹងឯងហើយដល់ពិភពមួយទៀតគឺគេបែកទៅគឺថាគេអត់ឈប់ត្រឹមហ្នឹងទេគឺគេប្រឡែងទាំងអស់ប្រឡែងទៅគេទៅផុតពីហ្នឹងហើយសេចក្តីសុខរបស់មនុស្សនៅថងណាសេចក្តីសុខរបស់មនុស្សដែលប្រពុតលោកនិយាយលោកថាអស់ទៅនៃទុក្ខ the end of the suffering កណាឲ្យទៅទុក្ខនឹងវាលាយអស់គឺយើងទៅជួបអាកន្លែងហ្នឹងហ្មងកន្លែងស្ងប់ស្ងាត់ហ្នឹងបាទប៉ុន្តែនៅក្នុងលោកីយ៍យើងនេះដើម្បីទៅនេះគឺថាខំប្រឹងរកអាកន្លែងសុបាយអញ្ចឹងណាអត់សុបាយអាសុបាយនឹងវាគូមួយអាទុកដល់អញ្ចឹងវាទោះបីយើងរហមិនអាទុកនៅជាប់នឹងណាទុកនៅជាប់ជាមួយនឹងអារហោណាសុបាយទុកលហូតប៉ុន្តែព្រះមិនអញ្ចឹងទេព្រះអង្គគឺទៅរកកន្លែងមិនផុតអាទុកនឹងមកពាក្យថាផុតទុកគឺគ្រប់មកគ្រប់ស្អីគ្រប់មកអញ្ចឹងខ្ញុំនិយាយត្រឡប់មកវិញគឺថាជីវិតនៅក្នុងការធ្វើដំណើរផ្លូវចិត្តហ្នឹងគឺថាបែកជា2ហ្នឹងមកទៅដល់អាកន្លែងមួយគឺថាមនុស្សបែកទៅរអដែងអច្ឆរិយៈហ្នឹងអាហ្នឹងគឺថាមិនដឹងជាតិកំណើតប្រមាណតទៅទៀតទេ
មនុស្សមួយទៀតគឺថាបែកទៅរកអាកន្លែងទៅទេហ្នឹងកន្លែងនេះអស់ជាតិកំណើតហ្នឹងហើយអាហ្នឹងឯងដែលជាគោលដៅរបស់ព្រះនិព្វានគោលដៅរបស់ប្រពន្ធនឹងឯងហ្នឹងគឺត្រឹមត្រូវតែម្ដងអាហ្នឹងគឺខ្ញុំអានសៀវភៅខ្ញុំឃើញជាច្រើនដែលគេនិយាយបាទមួយទៀតគាត់លើកជាទស្សនៈរបស់គាត់និងបទពិសោធន៍របស់គាត់ដែរបទពិសោធន៍គាត់និយាយថាឆ្លងក៏ឆ្លងក៏ធ្វើឆ្លងបើគេចង់បានគេចង់បានបែរជាអត់បានគេចង់ឃើញបែរជាមិនឃើញដោយគាត់តែនៅលើក្រែហើយនោះមិនចង់បានអីទេបងប៉ុនមើលទៅឃើញនៅប៉ៃលិនណាដបងនៅកន្លែងណាគាត់មើលឃើញអង្គុយក្រែនៅមុំវិញគាត់ប្រើពាក្យថាឆ្ងល់ឆ្ងល់ហើយគេចង់បានគេទៅរងគេដេកជីកញាប់ខែរកមិនបានដល់គាត់តែមិនចង់បានអង្គុយនៅលើក្រែនៅភ្នំពេញហើយងឹតភ្នែកទៀតណាមើលទៅឃើញនោះហើយនិយាយទៅគេទៅយកបានណាអឺអានេះក្មួយគាត់មកអង្គុយស្ដាប់អឺក្មួយគាត់ថាទៅប្រិយមិត្តជាទីស្នេហាខ្ញុំសូមស្លេះកិច្ចសន្ទនារវាងខ្ញុំនិងលោកកាំងសេរឿនស្ដីអំពីពេញគឺទទេគឺជាពេញ full is empty empty is full ហើយខ្ញុំសង្ឃឹមថាលោកអ្នកនឹងបន្តស្ដាប់ទៅភាគផ្សេងផ្សេងទៀតសូមអ្នកឆ្លងផុតពីអវិជ្ជាទៅមានវិជ្ជាត្រាស់ដឹងដល់ភ្លឺស្វាងសូមអ្នកឆ្លងផុតអំពីភាពងងឹតទៅមានពន្លឺសុភមង្គលនិងបរមសុខសូមអ្នកឆ្លងផុតអំពីវាលវដ្តសង្សារកើតស្លាប់កើតស្លាប់បានទៅដល់ជួបឃើញពន្លឺព្រះនិព្វានជាទីរួចផុតនៃរួចផុតនៃទុក្ខសោកទាំងពួងសូមអរគុណនិងជម្រាបលាthank you.